សួស្តីមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាការថតវីដេអូឃ្លីបនេះដែរគឺខ្ញុំចង់និយាយតាក់ទងទៅនឹងការរៀនមេរៀនដែលត្រូវការចាំច្រើនណាព្រោះនិស្សិតមួយចំនួនហ្នឹងដូចជាតាក់ទងខាងពេទ្យខាងអីហ្នឹងគឺមេរៀនច្រើនដែលត្រូវទិញហើយរយៈពេលខ្លីថារៀនយ៉ាងម៉េចឲ្យបានចាំហើយតើខ្ញុំមិនមែនជានិស្សិតពេទ្យដែលត្រូវទិញអីច្រើនទេប៉ុន្តែខ្ញុំនិយាយនេះគឺផ្អែកទៅលើឯកសារដែលខ្ញុំធ្លាប់បានមើលដូចជាសភៅ Make It Stick សភៅ The Practice Mind ហើយនឹងមួយផ្នែកទៀតគឺបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំ combine ចូលគ្នាទៅខ្ញុំគិតថាវាអាចប្រើការបានពីព្រោះថាវា base ទៅលើឯកសារស្រាវជ្រាវតាមលក្ខណៈវិទ្យាសាស្ត្របាទអញ្ចឹងខ្ញុំគិតថាវាអាចមានប្រយោជន៍ចំពោះដល់បងប្អូនឬក៏មិត្តទាំងអស់គ្នាហ្នឹងណាជាពិសេសគឺបងប្អូនទំចូលរៀនខាងសាលាពេទ្យឬសាលាអីផ្សេងផ្សេងទៀតដែលត្រូវទិញមេរៀនច្រើននៅក្នុងសភៅ Make It Stick គាត់បានបញ្យល់ពីរឿងនិស្សិតពេទ្យម្នាក់នៅអាមេរិកដែលគាត់ចេញពី philosophy ហើយគាត់ទៅរៀនពេទ្យរៀនទៅពិបាកមេរៀនច្រើនគាត់ថាមួយថ្ងៃ400 slide អីក៏មានដែរត្រូវរៀនមើលអត់តាន់មើលអីចឹងពេលខ្លះ stress ហើយរៀនអត់កើតទៀតដល់ពេលក្រោយមកបងគាត់ចាប់ផ្ដើមរកវិធីនៃការរៀនណាគាត់ទៅរកឯកសារច្រើនឲ្យគេសិក្សាថារៀនមិនឆាប់ចាំបានយូរអីចឹងអាចប្រឡងបានបន្ទុកល្អឲ្យទៀតអញ្ចឹងទៅបានគាត់ចាប់ផ្ដើមយល់ថាការដែលយើងរៀនរាល់ដងហ្នឹងយើងអត់យល់ពីវិធីសាស្ត្រនៃការរៀនយើងរៀនដោយការអានចង់និយាយថារំលឹកដោយការអានឡើងចុះហ្នឹងវាអត់សូវជាវាចាំវាធ្វើឲ្យយើងមានអារម្មណ៍ថាយើងចេះចាំមែនប៉ុន្តែវាធ្វើឲ្យយើងមានអារម្មណ៍ថាវាធ្វើជាក់ស្ដែងវាធ្វើឲ្យយើងឆាប់ភ្លេចនៅពេលដែលប្រឡងមែនតើយើងតែចេះអត់ចាញ់យើងចង់និយាយថានៅពេលដែលយើងអានអញ្ចឹងយើងមានអារម្មណ៍ថាយើងយល់ថាអញ្ចឹងណាប៉ុន្តែពេលតែប្រឡងមែនតើយើងអាចទៅសេអត់ចាញ់យើងភ្លេចតាក់ទៅនេះតាក់ទៅនោះអញ្ចឹងណាអញ្ចឹងវាអត់ទៅអត់រួចទេដល់ក្រោយមកគាត់ស្រាវជ្រាវទៅបានគាត់មើលឃើញថារៀនដើម្បីចេះគឺត្រូវរៀនបដារំលឹកគេហៅភាសាអង់គ្លេសគេហៅ retrieval យើងដូចថាយើងអានមត្តព័ន្ធនឹងហើយអញ្ចឹងណាយើងបិទអញ្ចឹងទៅយើងបិទភ្នែកទៅយើងគិតមើលថាតើមត្តព័ន្ធហ្នឹងមាននិយាយខ្លះបញ្យលអីខ្លះរួចមួយទៀតចងបណ្ដាញវាចងបណ្ដាញអត្ថន័យនៅក្នុងមេរៀនហ្នឹងវាប្រតិគ្នារបៀបម៉េចឧបមាថានិយាយពីអង់ស៊ីមមួយអញ្ចឹងអង់ស៊ីមហ្នឹងផលិតនៅកន្លែងណាដូចថាគ្រាន់តែឃើញឈ្មោះអង់ស៊ីមហ្នឹងគឺសម័យទៅដល់ហ្មងថាទីតាំងវានៅកន្លែងណានៅក្នុងរាងកាយរបស់យើងរួចអង់ស៊ីមហ្នឹងវាមានតួនាទីធ្វើអីខ្លះអញ្ចឹងវាពាក់ព័ន្ធទៅលើអីខ្លះឬទាញមកសំណុំតាក់តងវាទាំងអស់ហ្នឹងអញ្ចឹងណារួចបើសិនជាខុសកន្លែងណាគឺត្រូវបើកមើលអញ្ចឹងមានន័យថាយើងមើលចប់ប្រហែលអញ្ចឹងប្រហែលមកទំព័រអីចឹងយើងសាករំលឹកឡើងវិញណារំលឹកហ្នឹងមិនមែនមើលមិនអានឡើងវិញយើងគិតឡើងវិញថាយើងបានយល់អីខ្លះពីវាមិនមែនចាំបាច់ត្រូវចាំទាំងដល់ទេយើងគ្រាន់តែយល់ពីអ្វីដែលវានិយាយហ្នឹងរួចផ្សារភ្ជាប់ដែលអ្វីដែលយើងរៀនហ្នឹងទៅលក្ខណៈជាក់ស្ដែងជាក់ស្ដែងយើងជាក់ស្ដែងយ៉ាងម៉េចគឺយើងផ្សារភ្ជាប់ទៅនឹងស្ថានភាពហ្នឹងទៅយើងអាចយល់ឧបមាដូចនៅក្នុងជីវវិទ្យាយើងរៀនអញ្ចឹងអីគេអ្នកជំងឺទឹកនោមផ្អែមអីចឹងទឹកនោមផ្អែមដោយសារតែអាំងស៊ីលីនអញ្ចឹងអាំងស៊ីលីនហ្នឹងវាអត់នេះលំពេងផលិតអាំងស៊ីលីនអត់គ្រប់គ្រាន់អញ្ចឹងវាមិនអាចប្របែកជាតិស្ករឲ្យបានអញ្ចឹងវាបញ្ហាមកពីលំពេងវាតាក់ទងមួយកលៀនអញ្ចឹងវាប្រតាក់គ្នាអញ្ចឹងខ្ញុំមិនមែនពេទ្យទេព្រោះគាត់ថាខ្ញុំមើលតាមគេទៅខ្ញុំយល់ខ្លះអញ្ចឹងណារួចដល់ពេលយើងប្រតាក់នឹងស្ថានភាពជាក់ស្ដែងជាមួយអ្នកជំងឺជាក់ស្ដែងយើងអាចយល់អញ្ចឹងទៅយើងចាំបានអញ្ចឹងប៉ុន្តែប៉ុណ្ណឹងក៏អត់ទាន់ធ្វើប្រកែដែរនៅមានគេហៅថាពេលរៀនយើងរំលឹកចាំអញ្ចឹងហើយត្រូវទុកពេលទុក space ឲ្យវាហើយរំលឹកសារថ្មីវិញគេនិយាយថាកាលណាតែយើងទុកពេលយូរយើងងាយនឹងភ្លេចអ្វីដែលយើងរៀនហើយប៉ុន្តែនៅពេលដែលយើងរំលឹកវាឡើងវិញឧបមាយើងទុកកាន់តែយូររំលឹកឡើងវិញធ្វើឲ្យការចងចាំយើងនឹងគឺកាន់តែប្រកែហើយការរំលឹកហ្នឹងដូចខ្ញុំនិយាយមុនអញ្ចឹងមិនមែនជាការអានឡើងវិញទេឧបមាថាយើងចង់រំលឹកមេរៀនហ្នឹងអញ្ចឹងយើងគ្រាន់តែបើកថាឥឡូវមេរៀនហ្នឹងមេរៀនអីយើងត្រូវរំលឹកយើងមើលមេរៀនគ្រាន់តែមើលចំណងជើងមើលអីហើយយើងគិតសម័យសាកមើលឬក៏តសេសាកមើលថាយើងយល់អីខ្លះពីមេរៀនហ្នឹងយើងចាំអីខ្លះរំលឹកមិនចង់និយាយថាយើង call មកវិញពីក្នុងខួរក្បាលយើងមកទៅសេវាចុះឡើងវិញថាយើងចាំបានប្រមាណភាគរយហើយបើសិនជាយើងភ្លេចកន្លែងណាឬក៏អ្វីដែលយើងចាំហ្នឹងខុសទេយើងមិនច្បាស់ទេយើងអាចទៅបើកមើលបញ្ជាក់វាថាវាខុសទៅបើសិនជាវាខុសយើងកែតម្រូវវាភ្លាមពេលហ្នឹងឲ្យហើយណាព្រោះថានៅពេលដែលយើងប្រឡងណាមិនយើងមើលមិនយើងប្រឡងដោយការមើលហើយប្រាប់គ្រូថាយល់របៀបម៉េចទេគឺយើងមើលវិញ្ញាសាហើយគឺយើងសរសេរគឺមានតែប្រធានហើយនឹងចម្លើយដែលចេញពីយើងអញ្ចឹងការរំលឹកដោយការទាញយកព័ត៌មានដែលមាននៅក្នុងខួរក្បាលយើងយកមកវិញហ្នឹងវាជាការរំលឹកមួយដ៏ល្អរួចមួយទៀតគេបានសួរទៅគាត់ណាសួរថាមួយថ្ងៃដល់តែ400 slide អីចឹងច្រើនយ៉ាងហ្នឹងអ្នកឯងរៀនមិនអស់ច្រើនពេកអញ្ចឹងណាគាត់ថានៅពេលហ្នឹងត្រូវចាប់ផ្ដើមប្រើគោលការណ៍ដូចអា80 20អញ្ចឹងហូមអាណាសំខាន់ជាងគេក្នុងចំណោម slide ទាំងអស់ហ្នឹងណាមេរៀនណាដែលសំខាន់បំផុតព្រោះយើងមិនអាចមើលអស់តនេះច្រើនពេកអ អញ្ចឹងមើលអាណាដែលសំខាន់បំផុតសិនសំខាន់បំផុតមានន័យថាអាសំខាន់បំផុតហ្នឹងមើលអាហ្នឹងហើយអាផ្សេងផ្សេងទៀតវាអាចអត់សូវមានផលប៉ះពាល់អញ្ចឹងនិយាយថាមើលឲ្យយល់អាហ្នឹងហើយវាទាញទៅយល់អាផ្សេងផ្សេងទៀតដែលយើងចង់និយាយថាផ្សេងទៀតយើងមិនបាច់ក៏មើលមិនមើលក៏យើងអាចយល់បានដែរអញ្ចឹងយើងគេ short វាណា short វាឲ្យទូចឲ្យវានៅសល់មួយមុំដែលយើងអាចមើលបានហើយយើងផ្ដោតអារម្មណ៍ focus ទៅលើហ្នឹងប៉ុន្តែបញ្ហានៅត្រង់មួយទៀតនៅពេលដែលអ្នករៀនតែជួបនេះខ្ញុំធ្លាប់និយាយពីមុននៅពេលដែលយើងមើលទៅជួនកាលយើងអាចបែកអារម្មណ៍អានមកប្រើទៅអត់ដឹងនិយាយពីអីយើងភ្លេចភ្លាំងអីចឹងណាអញ្ចឹងនៅបាននៅក្នុងសភៅ The Practice Mind គាត់បញ្យល់ថាធ្វើឲ្យយើងស្ថិតនៅអារម្មណ៍របស់យើងស្ថិតនៅក្នុងកលៈពេលដែលយើងកំពុងតែរៀនកុំឲ្យយើងបែកអារម្មណ៍អីចឹងណាកាលណាយើងខណៈធ្វើម៉េចដើម្បីឲ្យយើងនៅក្នុងខណៈពេលរៀនចឹងគាត់បានបញ្យល់មួយទៀតដំបងយកអត់តគឺយើងធ្វើមួយមួយមានន័យថាយើងអានអីមួយមិនបាច់បញ្ញាពេលដំបងធ្វើយឺតយឺតបានទេ slow យឺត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 មកថាមកបន្ទាត់ចឹងយើងមើលម្ដងយើងយល់អត់គិតមើលថាមកបន្ទាត់នឹងនិយាយគេយល់នៅបើអត់យល់យើងមើលម្ដងទៀតថាបន្ទាត់នឹងនិយាយគេអូយល់ហើយបន្ទាត់នោះតើយើងមើលបន្តទៀតធ្វើឲ្យអារម្មណ៍របស់យើងនឹងការអានរបស់យើងនៅជាមួយគ្នាព្រោះកាលណាតែអារម្មណ៍យើងនឹងការអានយើងអត់នៅមួយគ្នាយើងអានចាប់មួយទំព័រយើងអត់ដឹងថាមួយទំព័រហ្នឹងនិយាយគេទេអញ្ចឹងដើម្បីតេស្តចាំមិនគេឲ្យយើងអានចាប់មួយទំព័រហ្នឹងយើងគិតមើលថាមួយទំព័រហ្នឹងនិយាយពីអីយើងយល់បានអីខ្លះបើសិនជាអារម្មណ៍យើងនៅមួយសភៅនៅការអានហ្នឹងយើងអាចដឹងថាយ៉ាងហោចណាស់ក៏បាន10 20%ដែរយើងអានមួយទំព័រហ្នឹងហើយប៉ុន្តែបើសិនជាអារម្មណ៍យើងអត់នៅជាមួយនឹងការអានយើងទេយើងចំណាយពេលមួយទំព័រហ្នឹងមែនប៉ុន្តែយើងអត់បានទទួលអីទេព្រោះស្អីក៏អត់មាននៅសល់ក្នុងខ្លួនយើងព្រោះអារម្មណ៍យើងនៅផ្សេងហ្នឹងអញ្ចឹងវាអត់ចងអត់កំបាញ់ចូលគ្នាបានទេបាទអញ្ចឹងបានថាខ្ញុំនិយាយម្ដងទៀតដំបូងបើសិនជានេះអាចព្យាយាមមើលវាមួយមួយសិនមើលវាធ្វើម៉េចឲ្យយល់ចាប់វាឲ្យបានអញ្ចឹងណាមើលហើយទៅសួរខ្លួនឯងថាយើងទទួលបានអីខ្លះនៅពេលដែលយើងរៀនហ្នឹងហើយមិនបាច់បខំពេកទេមិនបាច់បខំថាអូគេ1ម៉ោង2ម៉ោងដូចគ្នាគេរៀនបានច្រើនអីមិនបាច់ទេឲ្យគេទៅមុនសិនណាយើងសុខចិត្តយល់ព្រោះធម្មតាការរៀនវាប្រតិពីមួយទៅមួយឧបមាដូចយើងរៀនអីគេរៀនសម័យកាលអញ្ចឹងយើងដើម្បីធ្វើសម័យកាលកើតយ៉ាងហោចក៏យើងត្រូវចេះនេះចេះចំនួន relative បូកដកអីច្បាស់ដែរមិនអញ្ចឹងបើយើងអត់ចេះបូកដក relative ផងយើងទៅធ្វើសម័យកាលមិនកើតរួចដល់ពេលចង់ទៅដោះ integral ចង់ទៅដោះ integral logarithm exponential អីក៏យើងត្រូវចេះពីសម័យកាលដែរមិនចេះបើយើងអត់ចេះពីសម័យកាលយើងចាំបាច់ផ្លោះទៅហើយអ្នកខ្លះទៅប្រយអត់ច្បាស់ពីអាខាងក្រោមហ្នឹងទៅក៏វាមានលក្ខណៈពិបាកដែររួចមួយទៀតអ្វីដែលចេះហ្នឹងយកទៅ practice ផ្ទាល់នៅក្នុងសង្គមភ្ជាប់វាជាមួយការពិតភ្ជាប់វាជាមួយការពិតឲ្យកាន់តែច្រើនវាធ្វើឲ្យយើងកាន់តែយល់ច្បាស់ជាមួយខ្ញុំឧទាហរណ៍មួយខ្ញុំធ្លាប់ពីក្មេងខ្ញុំនិយាយរឿងគណិតវិទ្យាសាស្ត្រធននិមិត្តខ្ញុំពីក្មេងខ្ញុំធ្វើខ្លែងអត់សូវហោះខ្ញុំចេះឆ្ងល់ថាខ្លែងមិនខ្ញុំធ្វើអត់ហោះអត់យល់ណាអូចេះតែចងនេះចងនោះប្រតិនោះតាមគេចឹងអត់យល់ដល់ពេលយើងយល់ពីធននិមិត្តនិយាយពីរឿងត្រីកោណនិយាយពីផ្ទៃមកបានយើងយល់ថាអូខ្លែងពីមុនយើងធ្វើអត់ហោះដោយសារយើងកាត់ជ្រុងអត់ស្មើគ្នាជ្រុងអត់ស្មើគ្នាហើយយើងដាក់ឆ្អឹងទ្រូងឆ្អឹងអាចឆ្អឹងបដោយវាណាឆ្អឹងបដោយវាហ្នឹងចែកផ្ទៃទប់ខ្យល់ហ្នឹងអត់ស្មើគ្នាដល់ពេលយល់តែប៉ុណ្្នឹងថ្ងៃក្រោយធ្វើខ្លែងហោះមកសុំឲ្យតែខ្លែងគេអត់ហោះក៏អាចធ្វើឲ្យហោះបានដែរគ្រាន់តែយើងមើលបាច់យើងទៅផ្ទៃណាធំជាងយើងឆ្វៀលអាផ្ទៃធំហ្នឹងឲ្យទូចទៅដើម្បីឲ្យផ្ទៃប៉ះខ្យល់ហ្នឹងវាទូចទៅវាមានលំនឹងគ្នាវាហោះបានអាហ្នឹងអញ្ចឹងខ្ញុំចង់និយាយថាអ្វីដែលយើងរៀនហ្នឹងយើងយកវា apply ទៅនឹងលក្ខណៈជាក់ស្ដែងអញ្ចឹងទៅវាធ្វើឲ្យការយល់របស់យើងហ្នឹងគឺកាន់តែច្បាស់អញ្ចឹងការរៀនផ្សេងៗទៀតក៏ដូចគ្នាអញ្ចឹងដែរបាទអញ្ចឹងសូមនិយាយប៉ុណ្ណឹងបានហើយសូមអរគុណ។